រីករាយបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិ2016ជួបជុំសប្បាយរីករាយជាមួយបេក្ខភាពជ័យលាភីលំដាប់ថ្នាក់លេខ1នៅកម្ពុជាដែលទើបនឹងទទួលបានពានរង្វាន់ថ្មីថ្មីនៅក្នុងកម្មវិធី Cambodian DJ Championship 2016 DJ Snowy DJ Naga DJ On DJ Kid និង DJ ជាច្រើនទៀតសំឡេងហោកញ្ជ្រៀវរួមលេងសប្បាយរំភើបជាមួយនឹងបទចម្រៀងថ្មីថ្មី Remix គ្រប់ចង្វាក់ពីកម្ពុជា DJ របស់កម្ពុជាហើយមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ទៀតផងសូមអញ្ជើញចូលរួមកម្មវិធីនៅសួនក្លឹបនៃមជ្ឈមណ្ឌលកំសាន្តរ៉ុកនៅថ្ងៃទី9ខែមេសាឆ្នាំ2016ចាប់ពីម៉ោង9យប់តទៅចូលរួមដោយសេរីព័ត៌មានបន្ថែម012 702 888ឧបត្ថម្ភធំដោយភូកេតមៀសាកល្បងទាំងអស់គ្នារសជាតិដ៏ពិសេសឈ្ងុយឆ្ងាញ់ស្រួលលេបរបស់ស្រាបៀរភូកេតបៀររៀបចំដោយ Powerline International Agency និង Stronghold Entertainment